រៀនគិតនិងរៀនអំពីមនុស្សដូចអូនឯងលើកឡើងគឺរឿងដែលយើងបាក់ទឹកចិត្តដោយសារយើងចង់បានអ្វីភ្លាមភ្លាមអាហ្នឹងគឺតាក់ទងទៅនឹងរឿងការគិតយើងធ្វើអីម្ដងពីរដងយើងជួបបាត់ពិសោធន៍បរាជ័យយើងចង់បាក់ទឹកចិត្តអាហ្នឹងរឿងជំនឿអាហ្នឹងរឿងរបៀបគិតហើយពេលដែលយើងបរាជ័យមិនមែនយើងជាមនុស្សអន់ទេមកពីរបៀបគិតរបស់យើងពីមុនវាមិនទាន់បានត្រឹមត្រូវតែប៉ុណ្ណោះដូររបៀបគិតយើងនឹងដូរលទ្ធផលឈប់ប្រើសញ្ញាចែកឈប់ប្រើសញ្ញាដក8នៅតដែល4នៅតដែលតែយើងបានលទ្ធផលយ៉ាងហោច12ហើយបើយើងឆ្លាតមែនតើយើងបាន32គេធ្វើការមួយខែបាន200ដុល្លារគេធ្វើចោះប៉ុន្តែយើងធ្វើការមួយខែដូចគេដែរបាន3200ដុល្លារក្នុងមួយខែ